សួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះមកជួបជាមួយខ្ញុំនៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះគឺមកធ្វើការបោះតង់ជាមួយបងប្អូនអញ្ចឹងណាបងប្អូនអ្នកគ្នាហើយការបោះតង់លើកនេះគឺ2យប់3ថ្ងៃនៅកណ្ដាលវាលស្រែក្រោមលំកយន្តអញ្ចឹងបោះតង់ថ្ងៃនេះមិនមានអីទេគឺថាក្រោកព្រលឹមឡើងគឺងើបមកស្រាងមកដាស់ប្រូរើសរបស់យើងនឹងគាត់ដេកទៅមួកមែនតើបងប្អូនអ្នកគ្នាប៉ុន្តែ2យប់មិនដឹងថាគាត់ធ្វើអីខ្លះទេខ្ញុំអត់ដឹងទេស្រាប់តែព្រឹកឡើងឃើញក្រោកពីមុខខ្ញុំមកគឺងាកមកក្រៅឃើញមានតង់គាត់អញ្ចឹងក៏បើកតង់បើកអីមើលហើយមើលគេល្ងាគេដល់កណ្ដន់អីបងប្អូនអ្នកគ្នាហើយបើកលេចមកមើលកយន្តនេះវិញម៉ែអើយបូមទឹកមួយយប់មានអស់ទឹកពីស្រែណាបងប្អូនអើយឥឡូវទៅកយន្តខូចក្បាលប៉ុមនេះហ៎បងប្អូនវាគៀបបដាងលើអញ្ចឹងទៅលុតកយន្តនឹងតាំងពីស្មានណាតែខ្ញុំដេកលក់អត់ដឹងថាកយន្តលុតយន្តអីទេដល់កយក្រោកព្រលឹមឡើងគឺថាទឹកនៅពេញស្រែឥឡូវហើយទឹកនេះគឺថាយើងមកដាក់ម៉ាស៊ីនបូមនឹងបូមដើម្បីឲ្យវាស្រកបន្តិចដើម្បីវាយដីប៉ុន្តែឥឡូវមកយប់វាស់ព្រឹកហើយគឺយន្តលត់បាត់ហើយអញ្ចឹងទៅថ្ងៃនេះគឺចូលថ្ងៃទី2ហើយបន្ទាប់ពីយើងយប់មិញយើងមិនបានធ្វើអីសោះទេកាលពីម្សិលមិញមកដេកបានតែដេកក៏យន្តបូមអត់ស្រកទឹកអញ្ចឹងថ្ងៃនេះក៏ធ្វើការទៅទិញកញ្ចែថ្មីដើម្បីដាក់បូមទឹកហើយយើងក៏នាំបងប្អូនមកជីកដីកាត់ផ្លូវដើម្បីដាក់តយោដាក់អីចឹងណាហើយបន្ទាប់ពីយើងបូមមួយថ្ងៃវាស់ល្ងាចគឺយន្ត2យន្ត3មកគឺស្រកបន្តិចហើយបងប្អូនអ្នកគ្នាអញ្ចឹងគឺថ្ងៃនេះអាចវាយដីនឹងបានហើយនេះប្រូរើសរបស់យើងអត្តសញ្ញាណរបស់គាត់គឺមិនដែលចោលទេយើងឲ្យតែគាត់មកបូមទឹកអីចឹងគាត់ដាក់ប្រដាប់ត្រងត្រីមកហើយដើម្បីត្រងយកកពឹសអីចឹងណាគឺគាត់ឧស្សាហ៍ឲ្យតែថាមានកន្លែងដាក់ត្រីឬក៏បងត្រីបងអីចាប់ត្រីអីចឹងគឺមិនដែលថាអត់ឃើញមុខគាត់ទេគាត់ចូលចិត្តចំណូលចិត្តគាត់ខាងហ្នឹងហើយនេះបន្ទាប់ពីយើងវាយដីរួចហើយយើងក៏ជាប់អត្រាឲ្យបងប្អូនអ្នកគ្នាអត្រានេះគឺអត្រាខ្លួនឯងអត្រាដែលយើងជួលគេមកគឺគេវាយរួចហើយគេឡើងវិញប៉ុន្តែដែលឡែកអីអត្រាយើងគឺយើងចុះមកឈោតកលងដឹងអីឈោតកលងចំមកកន្លែងកន្លុកជាប់នៅនឹងក៏ហៅអត្រានៃចិត្តផ្ទះនឹងឲ្យមកជួយរុញអញ្ចឹងណាហើយបន្ទាប់ពីរុញនេះគឺខ្ញុំកាត់វីដេអូនឹងខ្លីៗទេបើទុកយូរវែងបងប្អូនអ្នកគ្នាវីដេអូហ្នឹងអញ្ចឹងទៅខ្ញុំក៏កាត់ហើយនេះបន្ទាប់ពីជួលអត្រាគេហៅអត្រាគេមករុញហើយអត្រាដែលរុញហ្នឹងគឺឡើងអត់រួចទេដោយសារកង់កាឡាវាឡូងដល់ពេលអញ្ចឹងរួចតែអត្រាខ្ញុំក៏ទាញគ្នាសដៅគ្នាម្នាក់ម្ដងយើងមិនដឹងថាធ្វើម៉េចទេបើចុះទៅជួយរុញគ្នាហើយរុញជាប់ឯងពេញហ្នឹងឯងចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនអ្នកគ្នាគឺយើងមកបោះតង់ដើម្បីបូមទឹកវាយដីធ្វើស្រូវប្រាំងនៅវាលស្រែចំនួន2យប់3ថ្ងៃបងប្អូនអ្នកគ្នាហើយយើងវាយនេះគឺវាយឲ្យព្រោះបដ ாய் យើងអត់ទុកយូរទេដោយសារដោយបងប្អូនឃើញស្រាប់ហើយស្រូវគេគឺខៀវហើយជុំវិញនឹងនៅតែស្រែនឹងទេចឹងហើយគឺថាយើងរៀងស្រោតតិចហើយបងប្អូនអ្នកគ្នាដោយសារតែខែនេះហើយយើងចូលខែប្រាំងវិញហើយអញ្ចឹងយើងខ្លាចអស់ទឹកទី1ទី2យើងខ្លាចកណ្ដៅស៊ីអញ្ចឹង